buat pesan. Protesium ban prau lak baik baik prak duong, chok nong prai resai, nai banti long wek, dam baik chai dai kmai oi kap om pran prai resai, eruh jok prak duong no. Kudai samul hat ni, siem aik vi luk chol banti long wek ban ne krus sakarai mui puan pram roi ka sap bay. Kau pentai siem kan kat banti ni ban prahal tai mui chnam pon no. Kram ka dak nom robot prak bat riem mie chung prai, kmai ko vi dan dal banti long wek. មកវិញបាននៅឆ្នាំ1594ជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់នៅព្រឹត្តិការណ៍នេះជូនលោកអ្នកស្ដាប់ដូចតទៅ ព្រះចៅនរិនសូស្ដេចសៀមក្រោយពីបានជ័យជំនះលើខ្មែរហើយក៏ទ្រង់តែងតាំងមហាមន្ត្រីសៀមនិងពលទាហានពីរពាន់នាក់ឲ្យទៅនៅក្នុងស្រុកអដុងដើម្បីត្រួតត្រាកិច្ចការប្រទេសខ្មែរឯព្រះអង្គទ្រង់នាំរេពលយាងត្រឡប់ទៅក្រុងអយុធ្យាប្រទេសសៀមវិញពេលនោះសម្ដេចព្រះរាមាធិបតីអង្គនៅខែជើងព្រៃដែលអ្នកផងនិយមហៅថាព្រះបាទរាមាជើងព្រៃដែលជាព្រះញាតិរបស់ព្រះមហិន្ទរាជាព្រះសិទ្ធា ទ្រង់បានកែនទ័ពទៅវាយកម្ចាត់ពួកសៀមនៅអដុងនោះឲ្យបរាជ័យហើយដកទ័ពរត់ត្រឡប់ទៅស្រុកវិញអស់ក្នុងឆ្នាំ1596នៃគ្រិស្តសករាជបន្ទាប់មកព្រះអង្គក៏ទ្រង់ឡើងគ្រងរាជនៅរាជធានីស្រីសន្ធរដោយមានព្រះនាមក្នុងរាជថាព្រះរាមាធិបតីបរមរាជាធិរាជព្រះរាមាធិបតីព្រះរាមជើងព្រៃទ្រង់បានគ្រងរាជតែ3ឆ្នាំប៉ុណ្ណោះក្នុងខែមករាឆ្នាំ 1596លោកវីលូសូជីប្អូនថ្លៃព្រះសិទ្ធានិងស្ម័គ្របពួក ដែលឯកសារខ្លះថាបានទៅស្រុកកំណើតតែឯកសារខ្លះទៀតថាត្រូវបានព្រះមហិន្ទរាជាព្រះសិទ្ធាបញ្ជាឲ្យទៅសុំជំនួយពីលោកទេសាភិបាលអេស្ប៉ាញ៉ុលនៅហ្វីលីពីនបានត្រឡប់មកប្រទេសកម្ពុជាវិញដោយនាំទាំងកម្លាំងទ័ពជំនួយមួយចំនួនមកផងពេលមកដល់វីលូសូដឹងថាក្រុងលង្វែកបានត្រូវវាយបែកដោយទ័ពសៀមរួចទៅហើយហើយព្រះមហិន្ទរាជាព្រះសិទ្ធានិងព្រះរាជវង្សមួយចំនួនទ្រង់បានភៀសខ្លួនទៅប្រទេសលាវ ហើយមានព្រះរាជាថ្មីគឺរាមាជើងព្រៃបានឡើងសោយរាជនៅប្រទេសខ្មែរដូចនោះក៏មានការអះអន់ស្រពន់ចិត្តជាខ្លាំងគាត់ជួនជាខែមេសានៃឆ្នាំនោះមានចំនួនរវាងពួកឈ្មួញចិននិងពួកទាហានជើងទឹកអេស្ប៉ាញ៉ុលបានកើតឡើងហើយដែលបានធ្វើឲ្យឈ្មួញចិនប្រមាណ100នាក់ស្លាប់រួចទំនិញទាំងអស់របស់ចិនត្រូវរឹបអូសនោះលោកវីលូសូបានសុំអនុញ្ញាតពីព្រះរាមាជើងព្រៃដើម្បីជួលគាល់ ហើយបកស្រាយបំភ្លឺព្រះអង្គអំពីបុព្វហេតុដែលកើតមាននោះក៏ប៉ុន្តែព្រះរាមាជើងព្រៃទ្រង់បានដាក់លក្ខខណ្ឌថាទាល់តែពួកអេស្ប៉ាញ៉ុលសងទំនិញទាំងអស់ទៅពួកចិនសិនទើបព្រះអង្គអនុញ្ញាតឲ្យចូលជួបបានដោយហេតុនោះលោកវីលូសូនិងលោករូវីសបានសម្រេចចិត្តប្រើកម្លាំងទ័ពដើម្បីវាយលោកព្រះរាជវាំងស្រីសន្ធរហើយធ្វើគុតព្រះរាមាជើងព្រៃក្នុងឆ្នាំនោះទៅឯកសារខ្លះទៀតដូចជាព្រះរាជពង្សាវតារមហាបុរសខ្មែរជាដើម បានរៀបរាប់លំអិតពីព្រឹត្តិការណ៍នោះថាកាលបើត្រឡប់មកដល់ប្រទេសខ្មែរវិញហើយហើយដឹងថាព្រះមហិន្ទរាជាព្រះសិទ្ធានិងព្រះរាជវង្សទ្រង់ភៀសព្រះអង្គទៅខេត្តស្ទឹងត្រែងហើយមានស្ដេចថ្មីគឺព្រះរាមាជើងព្រៃទ្រង់ឡើងសោយរាជនៅរាជធានីស្រីសន្ធរដូច្នោះលោកវីលូសូនិងស្ម័គ្របពួកបានធ្វើអបាយកលជាសុំជួលគាល់ព្រះរាមាជើងព្រៃដោយនាំយកកំភ្លើងវែងមួយចំនួននិងកំភ្លើងខ្លីក្រមមាសយ៉ាងល្អដែលខ្លួនទើបនឹងបានមក យកទៅថ្វាយព្រះអង្គដើម្បីសុំជ្រោបកោនបុណ្យបារមីដោយព្រះរាមាធិបតីព្រះរាមាជើងព្រៃមិនបានជ្រាបពីអបាយកលនេះក៏ទ្រង់អនុញ្ញាតឲ្យចូលគាល់តាមសំណើលោកវីលូសូយកកំភ្លើងវែងរបស់ខ្លួនមកព្រៃ4ដើមដាក់ក្នុងហឹបឲ្យទាហានអេស្ប៉ាញ៉ុលសែងជាដល់ពីស្នែងចូលទៅហើយកំភ្លើងខ្លីក្រមមាសនោះលោកវីលូសូកាន់ចូលទៅដោយខ្លួនឯងដល់មកព្រះភ័ក្ត្រព្រះរាជាហើយក៏លុតជង្គង់ថ្វាយកំភ្លើងក្រមមាសនោះ ដោយហុចខាងស្វាយកំភ្លើងទៅមុនព្រះរាជាលូកព្រះហោះមកទទួលកំភ្លើងនោះវាលូសូក៏ក្រឡាស់ស្វាយខាងក្រៅកំភ្លើងរួចកោះកៃគ្រាប់កំភ្លើងផ្ទុះឡើងត្រូវព្រះរាមជើងព្រៃសគុតទៅព្រះរាមជើងព្រៃទ្រង់ឡើងគ្រងរាជនៅឆ្នាំ 1594 ហើយទ្រង់សគុតដោយគ្រាប់កំភ្លើងរបស់អេស្ប៉ាញ៉ុលនៅឆ្នាំ 1596 នៃគ្រិស្តសករាជនៅរាជធានីស្រីសន្ធរខ្ញុំជុនច័ន្ទបុត្រ
Vithu Azizrei, Krong Phnom Penh.